ះដីមានតម្លៃរាប់ម៉ឺនដុល្លារជុំពាក់10000សោះហើយសងបាន3000ដុល្លារហើយនៅតែចង់បានរបស់ទាំងស្រុងបែបនងអញ្ចឹងព្រោះម្ចាស់បំណុលប្រើដុល្លារទៅតុលាការមែនទេជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាខ្ញុំបាទសាយប្រាជាមួយនឹងក្រុមការងារទូទៅអនឡាញ TNM ហើយនៅថ្ងៃនេះដែរគឺជាថ្ងៃទី17ខែតុលាឆ្នាំ2023រឿងក្តីដែលត្រូវមកដល់សាលាអត់តនេះចាំមើលថាតើការកាត់ក្តីនោះទៅដល់កម្រិតណាសូមបងប្អូនរងចាំតាមដានទស្សនាទាំងអស់គ្នាសាករៃធ្វើសេចក្តីរាយការណ៍ជំពាក់លុយសងសោះម្ចាស់បំណុលវាន់កអត់ផ្ទះនៅព្រោះតុលាការអនុវត្តទាំងបង្ខំធ្វើឲ្យរះរងទឹកភ្នែកគ្មានទីជម្រកសូមមានការយោគយល់ដោយក្តីអនុគ្រោះផងខេត្តកណ្ដាលនៅអំឡុងឆ្នាំ2016ផ្ទះស្ថិតនៅភូមិសំឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលកូនបំណុលឈ្មោះនៅសុកលីននិងប្តីបានខ្ចីប្រាក់ពីឈ្មោះហាក់ស្រីជាម្ចាស់បំណុលក្នុងទឹកប្រាក់10000ដុល្លារអាមេរិកហើយព្រមព្រៀងគ្នាផ្ទេដីទទួលសិទ្ធិជាការតម្កល់ជាមួយបង់ការប្រាក់ 5% ជាប្រចាំខែសរុបបាន 3,000 ដុល្លារហើយតែមួយរយៈចុងក្រោយមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍សូមស្ដាប់បទសម្ភាសន៍ប្រាក់គាត់បាន 10,000 ដុល្លារខ្ញុំសងគាត់អស់ 3,000 ហើយហើយការប្រាក់គាត់គិតខ្ញុំ 5% ហើយតឡាការក៏កាត់ក្តីនឹងដោយអយុត្តិធម៌សម្រាប់ខ្ញុំណាខ្ញុំមិនចេះអសអីជ្រៅជ្រះដូចគេទេខ្ញុំអត់ដឹងថាពីច្បាប់ត្រឡប់ព្រៃមិនទេមានការបងប្រាក់យឺតយ៉ាវស្រាប់តែម្ចាស់បំណុលលួចទៅដាក់ពាក្យស្ងាត់ស្ងាត់រហូតដល់សាលាដំបងខេត្តកណ្ដាលហើយក៏កូនបំណុលប្តឹងទៅសាលាអូតូដើម្បីទប់ស្កាត់ស្រាប់តែស្ងាត់ស្ងាត់មានចេញសេចក្តីសម្រេចមានលិខិតលេខ109ឆចុះថ្ងៃទី2ខែតុលាឆ្នាំ2017អនុវត្តយ៉ាងបង្ខំមកដេញម្ចាស់ផ្ទះឈូសឆាយគ្មានសល់សូមស្ដាប់បទសម្ភាសន៍ពេលហើយក្រុមគ្រួសារខ្ញុំមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍បាក់ដៃបាក់ជើងខ្ញុំក៏សុំសងគាត់ថាជាបណ្ដោះអាសន្នខែមួយខែ300ប៉ុន្តែគាត់អត់ព្រមទេគាត់ប្រកាន់ខ្ញុំមកតឡាការខែកណ្ដាលឥឡូវគាត់មករឹបអង្គស្រុកសម្បត្តិខ្ញុំអស់លីងហើយរឹបអង្គហើយតឡាតោមិនទាន់មិនកាត់ក្តីផងតឡាការតឡាដំបងខាត់កណ្ដាលនោះបានកំតិចផ្ទះខ្ញុំអស់លីងនឹងរឹបអង្គចាក់សោបណ្ដាញខ្ញុំចាញ់ទីផ្ទះបងឯងខ្ញុំមានផ្ទះសបាយនៅឯងសងគាត់បាន3,000ដីផ្ទះខ្ញុំបើគិតជាឥឡូវហ្នឹងក៏6,000-7,000ដែរពីអយុធធម៌ពេកហើយលុយ10,000ហើយគាត់មកយករបស់ខ្ញុំអស់លីងនេះហើយសាលាតូនតាន់កាត់ក្តីហងសាលាដំបងខាត់កណ្ដាលគាត់ឲ្យគេទៅវាយកំតិចផ្ទះខ្ញុំហើយបណ្ដាញខ្ញុំចាញ់ទីផ្ទះអស់លីងខ្ញុំមានកន្លែងនៅឯងគុំបំណុលសូមឲ្យតុលាការមានការយោគយល់ផងព្រោះបច្ចុប្បន្នកំពុងតែមានវិបត្តិសេដ្ឋកិច្ចជាសកលហើយមានការកោះហៅទៅសាកសួរសងខាងថ្ងៃទី17ខែតុលាឆ្នាំ2023នេះនៅសាលាអូតូរហូតដល់ម៉ោងកំណត់ស្រាប់តែមានការពន្យារពេលដោយភាគីម្ចាស់បំណុលដោយមិនដឹងពីមូលហេតុធ្វើឲ្យអ្នករងគ្រោះពិបាកពិចារណាព្រោះមិនសូវមានចំណេះដឹងជ្រៅជ្រះទេអំពីច្បាប់គុំបំណុលប្រាព័រមាន TNM ព្រឹកមិញថាពួកគាត់ពិតមានការទទួលខុសត្រូវទាំងស្រុងរាល់ការជំពាក់លុយសងលុយគ្រាន់តែមានការយឺតយ៉ាវបន្តិចបន្តួចព្រោះការបង្វិលលុយបច្ចុប្បន្ននរណាក៏គេដឹងដែរហើយអ្វីដែលម្ចាស់បំណុលអនុវត្តនេះពួកគាត់មិនអាចទទួលយកបានទេហើយសូមឲ្យតុលាការមានការយោគយល់នៅការយឺតយ៉ាវជាចុងក្រោយនេះកូនបំណុលសូមអង្វរទៅដល់តុលាការគ្រប់ជាន់ថ្នាក់មេតាមានក្តីសន្តោសនិងអនុគ្រោះដោយគ្រួសារមួយនេះមិនមានផ្ទះនៅជ្រកក្រោមដំបូលផ្ទះអ្នកដទៃហើយបានខិតខំមិនគេចវេះមិនសងទេខំធ្វើការទាំងកូនស៊ីឈ្នួលគេទាំងថ្ងៃទាំងយប់ដើម្បីយកមកសងម្ចាស់បំណុលតែត្រូវបានគេបដិសេធព្រោះចង់បានដីផ្ទះដែលមានទឹកប្រាក់រហូតដល់រាប់ម៉ឺនដុល្លារជុំវិញប្រភពព័ត៌មានខាងលើនេះដែរធីនអំរងចាំការបំភ្លឺគ្រប់ភាគីពាក់ព័ន្ធទាំងអស់រាល់ម៉ោងរដ្ឋបាលពីខ្ញុំបាទកៅរដ្ឋា TNM នាងខ្ញុំនិងក្រុមគ្រួសារសូមជំនុំពរលោកអភិបាលខេត្តកណ្ដាលក៏ឯកឧត្តមកើតរដ្ឋហើយជាក្រសួងយុត្តិធម៌ហ្នឹងមើលខំប្រើកូនចៅហ្នឹងតឡាការខេត្តកណ្ដាលឈ្មោះលោកហេងតារារាជអញ្ញាហ្នឹង
ខ្ញុំមកបងគាត់ហើយកុំមករុះរើផ្ទះខ្ញុំខ្ញុំសុំដោះស្រាយគាត់ទេតែគាត់មិនព្រមគាត់ថាទូមានលុយ 10,000 សងគេក៏មិនព្រមដែរគាត់នឹងទៅរឹបអោយកគឺខ្ញុំអាណិតដល់សងដែលសម្ដេចស្រែកថា2021 22ខ្ញុំឮសម្ដេចស្រែកថាកូនចៅឲ្យបងឲ្យបងគេស្រាប់មកខ្ញុំសប្បាយចិត្តណាស់តែទីបំផុតគេថាគេមិនខ្វល់ពីពាក្យសម្ដេចស្រែកឯងគេថាគេនឹងទៅយកមកខ្ញុំឈឺចាប់ហើយខ្ញុំនិយាយចំណុចហ្នឹងក៏គេមិនស្ដាប់ដែរខ្ញុំខ្ញុំសូមឯកឧត្តមកើតរត់ជួយរស់យន្តធ្វើជូនព្រោះថាខ្ញុំផងខ្ញុំឈឺចាប់ខ្លាំងណាពីខ្ញុំបាទសែមបូរ៉ាធ្វើសេចក្តីរាយការណ៍ចេញពីសាលាអូតូរាជធានីភ្នំពេញខ្ញុំបាទសូមជម្រាបលាសុំ7ធំជាងខ្លាំងជាងអែមជាងកម្លាំងខ្លាំងជាងយក្សា